ចឹងដីដីហ្នឹងអត់បានភ្ជួរទេបងហី បាទ អត់បានភ្ជួរទេដីហ្នឹង អត់បានភ្ជួរទេបើបានភ្ជួរហាទៅបាច់ទេផ្លែជាងហ្នឹងទៀត អូ តាមថតខ្ញុំមួយខ្ញុំ អត់បានភ្ជួរទេគាត់វាយអះព្រោះ វាយព្រោះយកហ្មង វាយព្រោះយកហ្មងអត់បានភ្ជួរ ដីឆៅ អូ ដីឆៅ បាទបាទ សិនធ្វើដីឆ្អិនផ្លែលើហ្នឹងទៀតអាហ្នឹងគេហៅដីឆៅ បាទតែមួយគួរ នឹងដីឆៅហ្នឹង បាទ ដីបឺដែរដីឆ្អិន និយាយទាំងអស់បងអស់មកកេះហីនឹងគាត់មាន អស់មួយកេះហើយមកប្រអប់ទៀត មកកេះមកប្រអប់ ប៉ុន្តែមិនមែនមហាតាអញ្ចឹងឯណា8ហត្តា អូ 8ហត្តាខ្ញុំប្រើអស់មួយកេះធំហើយនឹងមកប្រអប់តូច បាទបាទបាទ បាទបន្តិចច្រឡំថាមហត្តាជាងនឹងមួយកេះធំហើយមកប្រអប់តូចមិនមែនទេ អញ្ចឹងមានន័យថាអស់7 អានេះអស់មហត្តានេះ មកកេះឲ្យមកប្រអប់មួយទៀតណាបងណា បាទ ចឹងអត់សូវមានអឺទាំងអស់ហ្នឹងអត់មានសូវមានសัตว์អត់អីទេ អត់សូវមានផង អូ បាទ មើលត្រូវ ការកាត់បន្ថយជីកាលវគ្គមុនយើងប្រើក្នុងមហាត់ 8B បាទហើយតប្រើជីនង្គ័លមាសនេះយើងប្រើតែ 6B ទេបាទបាញ់លេជាមួយនឹងជីទឹកនង្គ័លមាសហ្នឹងអញ្ចឹងការកើនឡើងទៅនផលពីមុនយើងច្រូតក្នុងមហាត់បានតែ60ស្បោង63ហ្នឹងណាឥឡូវនេះយើងបានដល់80ហើយបាទអញ្ចឹងវាកាត់បន្ថយជីកាត់បន្ថយជំងឺដើមដងថ្លោះរឹងមាំល្អផ្លែក៏ល្អគួរធំបាទ ផ្លែសល្អទៀត